បាទជម្រាបសួរដូចជាសួស្តីដល់បងប្អូនដែលនិយមតាមដាននៅ channel របស់ខ្ញុំបាទថ្ងៃនេះខ្ញុំផងដែរខ្ញុំយកលើកយកឲ្យកម្មវិធីថ្មីមួយទៀតគឺកម្មវិធីថ្មីគឺយូរដែរណាអញ្ចឹងក៏ខ្ញុំយកមកបង្ហាញបងប្អូនអំពីកម្មវិធីនេះឈ្មោះថា Thai Network ណា Thai Network អញ្ចឹងដើម្បីបង្កើតកម្មវិធីបានបងប្អូនគាត់ទៅចូលទៅក្នុងកម្មវិធីហ្នឹងដល់ដល់កម្មវិធីហ្នឹងមកតែមុនដល់ជួបកម្មវិធីបងប្អូនសូមជួយ Subscribe នៅ channelរបស់ខ្ញុំបាទផងនឹងតាមបងប្អូនដែលអត់បាន subscribe ណាអញ្ចឹង subscribe នៅ channel របស់ខ្ញុំបាទនឹងបានទទួលនៅវីដេអូថ្មីបន្តទៅមុខទៀតណាណាអញ្ចឹងយើងដើម្បី download យកកម្មវិធី Pinemaster បាទ Pinemaster បានយើងត្រូវតែចូលទៅក្នុង Play Store ណាឬហើយវាយអក្សរថា Pinemaster ណា Pinemaster okayP I នេះណានេះ Pi Network ណាអញ្ចឹងបងប្អូនអត់មានទេគឺវាយពេញទៅតែខ្ញុំមានតែខ្ញុំចុចយកទៅណាអញ្ចឹងលើហ្នឹងនេះខ្ញុំក៏ download វាដែរអញ្ចឹងយើងគ្រាន់តែបើកវាមកបាទអញ្ចឹងគឺចេញទម្រង់បែបនេះមកអញ្ចឹងគេឲ្យយើងជ្រើសយក Facebook យកចប់មួយ Facebook ឬក៏លេខទូរស័ព្ទណាហ្នឹងហើយអញ្ចឹងយើងខ្ញុំដាក់យកលេខទូរស័ព្ទចុះណាតែខ្ញុំធ្លាប់បង្កើតនៅក្នុងទស្សនមួយទៀតគឺក្នុង Facebook យើងបង្កើតវាហើយយើងយកខ្ញុំនេះជាធ្វើវីដេអូបងប្អូនមកយើងយកតាមយកលេខទូរស័ព្ទចុះល្អជាងណាអញ្ចឹងអូខេអញ្ចឹងយើងដាក់តាមប្រទេសទៅឧទាហរណ៍បងនៅប្រទេសខ្មែរដាក់ប្រទេសណាប្រទេសខ្មែរដាក់ទៅតែខ្ញុំនៅប្រទេសថៃយើងជ្រើសរើសយកប្រទេសហ្នឹងណាអញ្ចឹងខ្ញុំយកប្រទេសថៃដាក់ប្រទេសនេះទៅបាទអញ្ចឹងបងប្អូនគាត់ទៅវាយលេខទូរស័ព្ទបងប្អូនមកនេះលេខទូរស័ព្ទរបស់ខ្ញុំណាអញ្ចឹងគឺយើងគ្រាន់តែចុច go ណាចុចទៅអូខេយើងលោកចាំធ្វើការលោកចាំមកព្រេសិនអូខេអញ្ចឹងបានគេឲ្យយើងដាក់ password របស់យើងណាអញ្ចឹង password របស់យើងហើយបងប្អូនដាក់ password មកហើយ password យើងចូលបង្កើតដាក់អីក៏បានដែរតែយើងដាក់អក្សរដើមជាអក្សរធំមួយទេណាអញ្ចឹងដាក់ឈ្មោះតំបិទកន្លែង password ប្រសិនណាអូខេអញ្ចឹងរួចហើយយើងវាយឲ្យនឹងហើយបន្ទាប់មកយើងចូល verify password ម្ដងទៀតនឹងចូល verify password ដែរនឹងចូលមកតែខ្ញុំបិទសិនបាទអញ្ចឹងយើងវាយរួចហើយអញ្ចឹងយើងក៏ដាក់ចូលនេះទៅ submit ទៅនេះ submit រួចហើយបន្ទាប់មកវាឲ្យយើងដាក់ឈ្មោះណាថ្ងៃដាក់ឈ្មោះអីបានណាឈ្មោះមកឈ្មោះយើងឈ្មោះអីឯងឈ្មោះដាក់ឈ្មោះសធំទៅបានបានណា m o m អូខេយើងបន្តមកដាក់នេះដាក់ឈ្មោះ m o m v a n n a ណាចេញសាប់មិនទៅណែអញ្ចឹងបាននេះអូខេហើយមិញមកយើងដាក់សតូចធំដូចហោះគាត់ឲ្យនេះជិះដាក់យកសតធំទៅសតធំទៅណាហ្នឹងហើយអូខេអញ្ចឹងខ្ញុំជិះរយោលេខកូដណែនាំរបស់ខ្ញុំហ្នឹងលេខកូដណែនាំរបស់ខ្ញុំគឺឈ្មោះអេ h a y e t 1 2 3ណាហ្នឹងហើយលេខកូដណែនាំរបស់ខ្ញុំហើយរួចឲ្យសាប់សាប់មីតទៅណែអញ្ចឹងមកជោគជ័យហើយណែអញ្ចឹងនេះអញ្ចឹងខ្ញុំម៉ាញទៅក្នុងមួយថ្ងៃក្នុងមួយថ្ងៃយើងធ្វើម៉ាក់ធ្វើការម៉ាញរយៈពេលតាមម្ដងទេណា24ម៉ោងយើងធ្វើការម៉ាញអញ្ចឹងចុចម៉ាញទៅណាអញ្ចឹងបងប្អូនរួចរាល់ហើយបាទអញ្ចឹងហើយនៅពេលពលាស្អែកស្មើនេះគឺយើងចាប់ដើមម៉ាញបន្តទៀតអញ្ចឹងណាអញ្ចឹងគឺនេះរយៈពេលម៉ាញរបស់គេគឺនេះអីយកបែចៃនេះមើលទៅហ្នឹងហើយនេះមកគេដើរហ្នឹងយកអូតូហើយកន្លែងដែលថាយើងលេខកូដណែនាំរបស់យើងចុចឲ្យចុចឲ្យត្រេ3ទៅហ្ន
នឹងហើយបន្តមកចូល live profile នេះទៅណ៎អញ្ចឹងជិះឃើញនេះឈ្មោះយើងហ្នឹងមកយើងពេលមកយើងមកនំហើយគូណែនាំយើងកាត់ទុកទៅលេខគូណែនាំយើងមិញដែលនេះលេខគូណែនាំបង្ហាញឲ្យតែគេណាហើយនេះតាមយើងបងប្អូនណាដែលចង់ចូលគូណែនាំរបស់យើងនេះគូណែនាំរបស់យើងអញ្ចឹងលេខសម្ងាត់របស់យើងយើងកាត់ទុកខ្លួនឯងចាំឲ្យចាំទៅលេខសម្ងាត់លេខកូដលេខកូដនោះគឺគេបង្ហាញទេអញ្ចឹងគឺបង្ហាញតែឈ្មោះនេះគូណែនាំរបស់យើងដែលចង់តណែនាំអ្នកផ្សេងដែលគាត់ចង់លេងបន្តទៀតណាហ្នឹងហើយអញ្ចឹងគឺមានតែប៉ុណ្្នឹងបងប្អូនគឺមានគេអញ្ចឹងយើងម៉ាញតែក្នុងមួយថ្ងៃតែម្ដង24ម៉ោងម៉ាញម្ដងសំកាត់ដើម្បីអនាគតកាក់ឡើងថ្លៃគឺយើងល្អណាស់ហ្នឹងអញ្ចឹងអូខេអញ្ចឹងមើលវីដេអូនេះមានតែទាំងឯងអរគុណសូមជម្រាបលា